នៅវិភាគនឹងបកប្រឆាំងរិះគន់ថាការគោរពនឹងអនុវត្តរដ្ឋធម្មនុញ្ញមិនបានពេញលេញហើយធ្វើឲ្យកម្ពុជាធ្លាក់ចូលក្នុងរបបផ្ដាច់ការរបបអាចបាក់ចំណាយលុយ 70,000 ដុល្លារក្នុងមួយខែជួលក្រុមហ៊ុនអាមេរិកឲ្យជួយស្ដារកេរ្តិ៍ឈ្មោះរបស់ខ្លួនបាទនៅទីវិទ្យការអ្នកស្ដាប់អាស៊ីសេរីនៅយប់នេះនឹងជជែកថាតើរយៈពេល28ឆ្នាំមកនេះមេដឹកនាំគោរពនឹងលើកតម្កើងរដ្ឋធម្មនុញ្ញបានកម្រិតណាហើយថាតើប្រជារដ្ឋត្រូវមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់បែបណាខ្លះរួមនឹងព័ត៌មានផ្សេងផ្សេងទៀតបានលោកនាយកទីមិត្តជាបន្តនេះខ្ញុំបាទសូមជូនព័ត៌មានពុស្ដានិវិភាកនឹងគណៈបកប្រឆាំងរិះគន់ថាការគោរពនឹងអនុវត្តរដ្ឋធម្មនុញ្ញមិនបានពេញលេញនោះទេហើយធ្វើឲ្យកម្ពុជាធ្លាក់ចូលនៅក្នុងរបបផ្ដាច់ការការលើកឡើងបែបនេះក្នុងថ្ងៃខួបទី28ឆ្នាំនៃការប្រកាសឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញកម្ពុជាបាទប្រធានាធិបតីវ៉ាស៊ីនតោនលោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះមេបកប្រឆាំងលោកកឹមសុខាស្នើសុំឲ្យបញ្ឈប់រំលោភរដ្ឋធម្មនុញ្ញតទៅទៀតចំណែកអ្នកវិភាគនិងមន្ត្រីសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលលោកហ៊ុនសែនមិនបានគោរពនិងអនុវត្តរដ្ឋធម្មនុញ្ញបានពេញលេញនោះទេលោកកឹមសុខាដែលកំពុងបាត់បង់សិទ្ធិធ្វើនយោបាយនិងមិនអាចចេញក្រៅប្រទេសបានសរសេរលើ Facebook របស់លោកដោយអំពាវនាវសូមឲ្យបញ្ឈប់ការរំលោភរដ្ឋធម្មនុញ្ញនិងកុំបំពានរបបប្រជានិយមអាស្រ័យរដ្ឋធម្មនុញ្ញដោយកុំងាកចេញពីគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកលោកក៏ស្នើឲ្យមានការរួបរមគ្នាពង្រឹងស្មារតីឯកភាពជាតិគោរពសិទ្ធិគ្នាទៅវិញទៅមកនិងលើកកម្ពស់គុណធម៌និងសីលធម៌ផងដែរទោះបីជាយ៉ាងណាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលឹកថារដ្ឋធម្មនុញ្ញកម្ពុជាចែងដាច់ខាតត្រូវមានរបបប្រជាធិបតេយ្យសេរីពហុបកលោកហ៊ុនសែនសរសេរលើ Facebook ក្នុងថ្ងៃខួបទី28ឆ្នាំនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញថារដ្ឋធម្មនុញ្ញគឺជាច្បាប់កំពូលរបស់កម្ពុជាច្បាប់និងសេចក្តីសម្រេចទាំងឡាយនៃស្ថាប័ននានាត្រូវស្របទៅនឹងរដ្ឋធម្មនុញ្ញជាដាច់ខាតលោកហ៊ុនសែនថែមទាំងបង្ហោះចម្រៀងដែលមានចំណងជើងថារដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់កម្ពុជាលើ Facebook របស់លោកបីលោកហ៊ុនសែនអះអាងបែបនេះក្តីក៏ប៉ុន្តែរដ្ឋាភិបាលលោកហ៊ុនសែនបានធ្វើច្បាប់មួយចំនួនដែលមានចរិតនយោបាយអធម្មនុញ្ញភាពឬមិនស្របតាមស្មារតីនៃរដ្ឋធម្មនុញ្ញលោកបណ្ឌិតឡាវមង្ហៃរិះគន់ថាប្រជាធិបតេយ្យនៅកម្ពុជាពេលនេះមានត្រឹមតែសម្បកក្រៅប៉ុណ្ណោះរដ្ឋធម្មនុញ្ញដែលជាមូលដ្ឋានគ្រឹះចេញមកពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ត្រូវបានបង្កើតឡើងកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ1993ច្បាប់កម្ពុជានេះមានខ្លឹមសារសំខាន់ៗគឺកំណត់ប្រព័ន្ធគ្រប់គ្រងរដ្ឋត្រូវតែជាប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកធានាការគោរពសិទ្ធិមនុស្សគ្រប់គ្រងរដ្ឋដោយនីតិរដ្ឋរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញនិងមានទីផ្សារសេរីជាដើមអ្នកវិភាគនយោបាយជើងចាស់លោកបណ្ឌិតឡៅមង្ហៃរិះគន់ថាការអនុវត្តរដ្ឋធម្មនុញ្ញมันបានពេញលេញធ្វើឲ្យមានការរំលោភអំណាចនិងធ្វើឲ្យអំណាចប្រមូលផ្ដុំលើបកគលតែម្នាក់និងធ្វើឲ្យកម្ពុជាចាក់ឆ្ងាយពីរបបប្រជាធិបតេយ្យសេរីពហុបកធ្លាក់ចូលទៅក្នុងរបបផ្ដាច់ការអ្នកវិភាគជើងចាស់រូបនេះថាលោកខកចិត្តនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលហាក់មិនបានយកចិត្តទុកដាក់និងផ្ដល់សារៈសំខាន់ដល់រដ្ឋធម្មនុញ្ញលោកបានលើកជាឧទាហរណ៍ថាពេលមានទិវាអន្តរជាតិនានាលោកហ៊ុនសែនបានចេញសេចក្តីថ្លែងការណ៍ជាច្រើនទំព័រក៏ប៉ុន្តែនៅថ្ងៃប្រកាសរដ្ឋធម្មនុញ្ញលោកហ៊ុនសែនបានត្រឹមសរសេរអបអរលើ Facebook ខ្លួនប៉ុណ្ណោះដល់យូរយូរទៅគឺអាចដែលបើកាលណាយើងអត់គោរពអនុវត្តរដ្ឋធម្មនុញ្ញនោះគឺអាចដែលក៏យើងនឹងអត់គោរពអនុវត្តនៅសច្ចាប្រជាធិបតេយ្យបាត់ផ្លែរបស់យើងណាបាទ
អានេះជាកិច្ចសន្យាណាអាដែលមានសក្តានុពលណាចំពោះប្រជាជាតិទាំងមូលជាពិសេសចំពោះព្រះមហាក្សត្រហ្នឹងបាទព្រោះតែអញ្ចឹងគេយើងអាចឆ្លោះមួយចាំងដែរថាអ្នកដែលមានអំណាចប្រជាពលរដ្ឋហ្នឹងបាទហើយដែលបានធ្វើសេចក្តីប្រន់ឈឹបបែបអញ្ចឹងតែតើសម្ដីយើងមានខ្លឹមសារទេគេគួរឲ្យតម្លៃទេបាទគួរគោរពទេស្រដៀងគ្នានេះដែរប្រធានសមាគមអាត6លោកនីសុខាលើកឡើងដែរថារដ្ឋធម្មនុញ្ញមានអាយុ28ឆ្នាំចាស់ក្រនបើដែរហើយតែគួរឲ្យសោកស្ដាយអ្នកអនុវត្តដូចជាមិនទាន់ចាស់ទុំសោះលោកបន្តថានៅប៉ុន្មានឆ្នាំចុងក្រោយនេះរបបសេរីពហុបកនៅកម្ពុជាបានដើរថយក្រោយចំណែកសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋចំណែកសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក៏ប្រែរួមតូចនិងត្រូវបានរឹតត្បិតនិងគំរាមកំហែងថែមទៀតផងលោកសង្កេតឃើញថានៅពេលដែលរដ្ឋាភិបាលមិនគោរពតាមរដ្ឋធម្មនុញ្ញយ៉ាងដូច្នេះនាំឲ្យកម្ពុជាត្រូវរងសម្ពាធពីសហគមន៍អន្តរជាតិជាបន្តបន្ទាប់និងធ្វើឲ្យរដ្ឋាភិបាលកម្ពុជាអាម៉ាស់មុខលើឆាកអន្តរជាតិផងដែរគណៈបកកណ្ដាលអំណាចគឺកណ្ដាលអំណាចដោយគេហៅថាដោយឯកបកមិនមែនជាពហុបកទេទេដូច្នេះបើយើងងាកទៅមើលពី93យើងឃើញមានពហុបកក្រាន់បើប៉ុន្តែដល់ពេលកាន់តែចាស់ទុំទៅចាស់ទុំទៅបែរជាយើងមកដល់បច្ចុប្បន្នបែរជាទៅជាឯកបកទៅវិញទេណាដូច្នេះអានេះដែលខ្ញុំមើលឃើញថាវាជារឿងមួយគួរឲ្យសោកស្ដាយរីឯអ្នកវិភាគនយោបាយលោកបណ្ឌិតសេងសេរីក៏សរសេរលើ Facebook របស់លោកដោយប្រៀបធៀបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសព្រៀបបានទៅនឹងបានប្រកាសអាពាហ៍ពិពាហ៍នៃគ្រួសារខ្មែរដែលមានមេបានិងចៅមហាប្រុសស្រីជាបរទេសចំនួន18ប្រទេសជាសាក្សីលោកថាគ្រួសារថ្មីថ្មោងនេះបានបង្កើតច្បាប់គោលមួយសម្រាប់គ្រួសារគឺរដ្ឋធម្មនុញ្ញទោះយ៉ាងណាលោកថាក្រោយរួមរស់ជាមួយគ្នាជិត30ឆ្នាំមកគ្រួសារមួយនេះពេលខ្លះជេរគ្នាប្រមាថគ្នាមិននិយាយរកគ្នានិងពេលខ្លះគប់គ្នាប្រតាយប្រតបគ្នារហូតដល់មានអ្នករត់ចេញពីផ្ទះទៀតផងអ្នកវិភាគរូបនេះយល់ថាការដោះស្រាយចំនួននយោបាយកម្ពុជាលើកនេះគឺខ្មែរនិងខ្មែរអាចដោះស្រាយបានដោយត្រូវវល់ចូលតុចរចាឡើងវិញចំណែកលោកបណ្ឌិតឡៅបងហៃក៏រំលឹកលោកហ៊ុនសែនឲ្យបំពេញតួនាទីរបស់ខ្លួនជានាយករដ្ឋមន្ត្រីដែលមានទំនួលខុសត្រូវចំពោះរដ្ឋធម្មនុញ្ញជាងនេះទៅទៀតលោកស្នើសុំឲ្យមានការបែងចែកអំណាចដាច់ពីគ្នារវាងរដ្ឋាភិបាលរដ្ឋសភានិងអង្គតុលាការឲ្យដាច់ពីគ្នាដោយដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាយកទីមេត្រីបន្ថែមលើសេចក្តីរាយការណ៍របស់លោកសេកបណ្ឌិតនេះយើងនឹងមាននីតិវេទិកានៅស្ដាប់អាស៊ីសេរីនៅពេលបន្តិចទៀតដែលយើងនឹងជជែកមើលអំពីការអនុវត្តរដ្ឋធម្មនុញ្ញក្នុងរយៈពេល28ឆ្នាំមកនេះហើយនឹងយើងនឹងជជែកអំពីសិទ្ធិស្មើគ្នានៅចំពោះមុខច្បាប់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញតែម្ដងបាទសូមលោកនាងរងចាំទស្សនានីតិវេទិកានៅស្ដាប់អាស៊ីសេរីដែលយើងនឹងជជែកអំពីបញ្ហានេះនៅពេលបន្តិចទៀតបើសិនជាលោកនាងមានសំណួរឬក៏ចង់បញ្ចេញមតិយោបល់សូមដាក់លេខទូរស័ព្ទនៅក្នុងក្រុមខមមិនដែលយើងកំពុងតែផ្សាយបន្តនេះយើងខ្ញុំនឹងតាក់ទងទៅលោកនាងវិញបាទលោកនាងទីមេត្រីតាក់ទងទៅនឹងដំណើរទស្សនកិច្ចរបស់លោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកនេះលោកសំរងស៊ីបានបង្ហាញលទ្ធផលបឋមក្នុងដំណើរទស្សនកិច្ចរបស់លោកមកសហរដ្ឋអាមេរិកដល់អ្នកគាំទ្រខ្មែរអាមេរិកកាំងតាមរយៈការជួបជុំមួយនៅតំបន់រដ្ឋធានីវ៉ាស៊ីនតោននេះកាលពីយប់ថ្ងៃទី23កញ្ញាបាទសូមលោកនាងរងចាំទស្សនាថាតើលោកសំរងស៊ីមានលទ្ធផលបែបណានៅក្នុងដំណើរទស្សនកិច្ចរបស់លោកដែលបានជួបអ្នកមុខនាយករបស់សហរដ្ឋអាមេរិកផងនេះបាទសូមលោកនាងរងចាំទស្សនាសេចក្តីរាយការណ៍នេះនាពេលបន្តិចទៀតនេះបាទបាទលោកនាយកទីមេត្រីនៅទន្ទឹមនឹងមេដឹកនាំរបបឯកបកអះអាងថាកម្ពុជាមានសន្តិភាពនោះគឺរបបនេះគឺបានចំណាយលុយ $70,000ក្នុងមួយខែជួលក្រុមហ៊ុនបញ្ចុះបញ្ចូលឬ lobby អាមេរិកមួយឲ្យជួយលុបលាងកេរ្តិ៍ឈ្មោះអាក្រក់របស់លោកហ៊ុនសែនអ្នកវិភាគនិងមន្ត្រីបកប្រឆាំងរិះគន់ថារបបលោកហ៊ុនសែនកំពុងតែចំណាយលុយខ្ជិះខ្ជាយឥតប្រយោជន៍ហើយមិនអាចលុបលាងកេរ្តិ៍ឈ្មោះអាក្រក់របស់ខ្លួនបាននោះទេបើសិនជាមិនព្រមស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឲ្យបានពេញលេញវិញទៅនោះបាទអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះរបបក្រុងភ្នំពេញបានជួក្រុមហ៊ុនបញ្ចុះបញ្ចូលថ្មីមួយទៀតដើម្បីផ្ដល់សេវាកម្មជួយលុបលាងកេរ្តិ៍ឈ្មោះអាក្រក់របស់ខ្លួនខណៈដែលសហរដ្ឋអាមេរិកកំពុងជំរុញការអនុម័តច្បាប់ដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំកំពូលៗនៅកម្ពុជារួមមានទាំងលោកហ៊ុនសែនផងដែរ
จากกรมหุ้นบรรจบบรรจุทำไมนี้มีชื่อว่า Covid Communication ได้ระบายระบายทวีจีดำนังเอาระบบมือจำนวนได้เมียนเกย์ชื่อว่าอักระบมพดในเลือดผิบโลกแปะป้อนนังอำเภอปกโรลุยนังการมลบสัตว์มนุษย์จากเอกสารได้บันดาลในกระทรวงยุติธรรมอเมริกาบางแห่งท้าไอ้อักเกอริจตูดกัมพูชีประจำรัฐเทนิวอชิงตันลูกจุ่มสนรีบันจกันสัญญาจะบริกรมหุ้นคอวิการปิดค่ายติดต่อประมาณค่ายกันยาจิตโนนประชนุประจำค่ายประมาณ7,000,000ดอลลาร์อเมริกจากกรมหุ้นคอวิบันพรมเพียงพนักสวากรรมภายในตำแหน่งตำนงประปอนสับไซนังสวากรรมภายในซาระแกมเนกุ้มใบยุติศาสตร์ดำไปช่วยควบคุมดอกการบังการนการหยุดดังรบบสาธารณชนรวมแต่งการถือดำน้ำนังเตสิจ่อสำหรับประเทศกัมพูชีพองได้จากประชาสิทธิ์มันอาจสมการบรรจับบรรทายปีแนวนอมเปียกกระทรวงการบริเตลูกกุยกุ้งหนังแนวนอมเปียกขณะปะการดำน้ำลูกซอกไอซานบันเต้ดาวิตุสับไฮโจผมเมียนเนตตุลจารีไอประเทศอังกฤษแนวนอมเปียรัฐาเปียบาลูกไพสิพันคลายทานลูกมันบันดังเรื่องรัฐาเปียบาลชูกรมหุ้นบรรจบบรรจบระบบอาเมริกนิตีกับบรรทายโลกบรรจัทาการชูกรมหุ้นอาเมริกนำไปเอาช่วยสำหรับสำรวจหรือกลับบีนี้คือจะเรื่องสอบจับบับได้ปฏิเสธเซ็นตีดก็เพิ่มแบบนี้ได้นำไปเอาสหรัฐอเมริกบ้านตัวสกอนังจูเปียไว้ในการเมียนให้ชลายตอบนังพอลประหยัดระบบประเทศในมวยในมวยอันนี้คือเรื่องตัวการทอมนะแต่เครื่องโยบายประมาณไปคือพาวติการไปจะทอมให้ไปจำเธอไอ้ตลาดลาบีสัมไบหยิบจำพาลซีนั่นไอ้เติมใส่ไอ้สัมไบเรื่องบันดังเป็นกิจกรรมหรือบันดังอีกสิ่งแบบใดที่มันแมนเรื่องลุบชมวยเลี้ยงกับพ่อเลี้ยงไอ้คืออะไรนะในสมัยกาลแต่รัฐบาลคือลาบีชมวยนั่งกาลจำนวนโอบามาไปเรื่องที่บ่มร้องด่าแต่อาหรับนั่งโจลกันงบัญชีเลยรวมลบสุดมนุษย์รวมลบไอ้นั่งคือไอ้เธอสลิซีสัมไบเอากายปลายอ่ะพาลซีนั่นอันนั้นตำเนียนตำล้อเปิดแมนเติมมาตำเนียนตำล้อเพ่อันนั้นชีประพบในจำนวนอสารไปมวยจากตัวชี้อย่างนั้นเนี่ยวิเพียร์นำมันไตรจรคู่ขณะปะสังกูชีพโยธาการจำนายลุยดอกชันสันทักสันทบดำใบชั่วกรมหุ้นโควิดนี้คือขมิ้นบำนองเอาไว้ใกล้แต่ปีอักรมหุ้นมวยนี้ช่วยบรรจบบรรจบหรือหลับบีดอรัฐาปีบาลนั่งสถาบันนิติปัญญาตรบสหรัฐอเมริกเอาพลับโดยจมโฮดตอนกรรมหรือกรมเมดักน้อมรบบกรมพนมเป็นอย่างนี้จุดนี้กิจการอันตรายเชียบบันดัดเอสุพาร์หลึกแรงท้ากรมหุ้นขอวิกูแต่เมียนตึกไรขมาเอียนขลุ่นไอ้ได้เยอะกระทาพิบาลกัมพูชีทวีเชียอาเตติจนระบักขลุ่นจากบันดัดเอสุพาร์บันต่อท่าเวียจีเรืองมุ้ยกูไอส่งเวทนะได้กระทาพิบาลลูกคนแสนจำนายลุยประปีเมื่อดอลลาร์ขนมวิคายเอากรมหุ้นหลับบีดำไปช่วยกาปีตรงเวอร์รวมลบสุดมนุษย์กาบำพลานประเชียตะปไตหนังสัตสายเพียบยาเนี่ยในพ้นสิบเพื่อการปองไฟเลยจมนุ้ยในกัมพูชีรูปนี้สังกัดคนทาปัจจุบันนี้กัมพูชีมีจ่อแบบม้วนในการติ้งอาเกสันนี้ได้ผลัดตะชุงทมอการกับปองพลังไปเชื่อดำเนินดำไล่จงกร้อยการบ่มซัดนั่งอวัยวะชิชันติดโดยใช้ปัญหาต่างนี้กรมหุ่นคอวิกู้แต่ปะเกสันยากรมตายประตูตะวิ้งกรมหุ่นมวยนี้หักมือเคยแต่เรื่องประจำนั้นนั่งพอลประย้อยใต้ปนองจากกรมหุ่นคาวินี้คือจากกรมหุ่นมุ้ยได้หลับใบข้างตัวถวยยอกกำไรปีกรมเมดักน้อมในประเทศประดักการนังปกรลุยมุ้ยจำนวนเจ็ดทโนนังกาปราศวกรรมช่วยหลบเลี้ยงเกชมัวอาศรัยระบบพวกเกะดำใบเกตพอดปีกาณตนกรรมระบบสหรัฐอเมริกขนมนุกกรมหุ่นหลับบีนี้ก็ทลอบตัวถวยยอกประเทศอาราบิซาอุดิดเชียอัติถิจนดำใบช่วยหลบเลี้ยงเรื่องเกตกรรมเลือดเนี่ยกษัตริย์มันเนี่ยช่วยจามอกกาชูกี้กาปิชน้ำปีป้อนรับประบายกลายเป็นนี้กรมหุ้นเขาวิกระทบบันทึกเชื่อดำนางอัลเปเตกินเนเอควาเตอร์ประหายมุ้ยตัวสวัสดิ์จับตั้งปีชั่งมาป้อนประมุ่นโดยจัดประมุ่นนายสัตกรรมการกรบกรองดอกโคคือระบบประเทศเนเธอร์แลนด์หลุดเทดโรโอเบียงหายกลุ่นเพราะระบบกวาดตะบันประเทศอังกฤษห้ามควาดมาลอยเพื่อดำนางนำบังเกาะตรบสมบัติจุ่มวิ่งการจับประกันเรื่องกับเกณฑ์ทาวกาจีดจากจมวิญญาณนี้มันตรจรพวกคณะปะสังคุชิตลกอมสำอานทลายทาระบอบลกหุ่นแสนกู้แต่ตกลุยช่วยดอลปฏิบัติได้กำปองรองครัวลอยซาวิบัตจมวิโควิดอัปรมุนประสายเชียงกาจำนายทับกาชีดขยักชี้ช่วยเอากรมหุ้นอเมริกนำไปกาเปียพอประยัดปะพวกระบอบขลุ่น
Chà lục mưa khuyên thà nơi bị cõi khăn ông cứ cồng mê đặc nôm rồi bỏ cồng phụng bình. Công phong tập bởi bà rộng khăn bị cà đạc toàn cam rồi bỏ xa hạ rạch ảm rít. Tớp lùa chùa cồng hôn ảm rít tớ sngạch sngạch chìa bàn tàu bàn tốt. Đâm bây ai chui bàn chọc bàn chô rồi thà bị bá. Rư bắt tập bởi ảm rít cầm ai chênh cho bắp đạc toàn cam. Chà thu chí giang ná, đầm nàng riêng bạc và trang rụp ní, dư thà ra thà phía bá nâng phật tập hiếp ám rít, nâng mình chưa lưu ca bằng chọc bằng chốt bị cồng hôn, đà rộ bọc lục hôn sáng, bàn chua nụ tế bị phụ thà ám rít, có bàn đăng chỗ bác ám phí sát thà nạp hiếp phụ lục sạch mạng nụ, nâng ca bằng plan của chiếc tập tay, nâng Campuchia tạm rộ dạ sát thà tốt ám rít, hay nâng cồng ăn ca sẵn cung sư vật. របស់ក្រុមហ៊ុនដើម្បីការពារមុខមាត់របស់ក្រុមហ៊ុនពេញសពថ្ងៃនេះទុយទៅវិញរបស់ក្រុមហ៊ុនពេញគួរតែស្ដារពាណិជ្ជកម្មទៅម្ដងមានការបោះឆ្នោតដោយសេរីយុត្តិធម៌នៅកម្ពុជាហើយមានការចូលរួមពីគណៈបក្សសង្គ្រោះជាតិតែម្ដងមានការគោរពសិទ្ធិមនុស្សឡើងវិញពេលនេះគឺជាបានហើយគណៈស្ដារពាណិជ្ជកម្មសពថ្ងៃការគោរពសិទ្ធិមនុស្សនៅកម្ពុជានឹងគឺវាមិនធ្វើមិនទទួលតនកម្មពីសហរដ្ឋអាមេរិកនិងសហគមន៍អន្តរជាតិទ
ngày nó cứ đào ban từ từ bắt tay công mình đi bắt tay đại ca được cái này đào bắt tay sợi mình là cái pha công quá ចានេះគឺជាលើកទី3ហើយដែលរបបក្រុមព្រំពេញបានចំណាយទឹកប្រាក់រាប់សែនដុល្លារក្នុងមួយឆ្នាំដើម្បីជួយក្រុមហ៊ុនអាមេរិកកាំងដែលជំនាញច្បាប់ឲ្យផ្ដល់សេវាកម្មបញ្ចុះបញ្ចូលពាក់ព័ន្ធនឹងគោលនយោបាយរបស់សហរដ្ឋអាមេរិកមកលើកម្ពុជា កាលពីខែមីនាឆ្នាំ2019របបលោកហ៊ុនសែនក៏បានជួលក្រុមហ៊ុនបញ្ចុះបញ្ចូលមួយឈ្មោះ Brown Tin Hai Faber Strike ដោយចំណាយទឹកប្រាក់ចំនួន 7.6 ដុល្លារក្នុងមួយឆ្នាំចាប់បន្ទាប់មកនៅដើមខែមេសាឆ្នាំ2019របបលោកហ៊ុនសែនក៏បានជួលក្រុមហ៊ុនបញ្ចុះបញ្ចូលមួយទៀតឈ្មោះ Paris Bridge ដោយចំណាយទឹកប្រាក់ចំនួនកន្លះលានដុល្លារអាមេរិកក្នុងមួយឆ្នាំចាក្រុមហ៊ុននេះមានអ្នកជំនាញចំនួន2នាក់គឺលោកឌួងអេរិកសុនគឺជាសមាជិកព្រឹទ្ធសភាកំពុងកាន់អំណាចនៅក្នុងរដ្ឋ Washington ហើយនឹងលោកជេរ៉តណេដែលជាអតីតសមាជិកសភាប្រចាំនៅរដ្ឋ Washington ការជួលក្រុមហ៊ុន Lobby អាមេរិកទាំងនេះគឺធ្វើឡើងស្របពេលដែលសមាជិកសភានិងព្រឹទ្ធសភាអាមេរិកកំពុងដំណើរការអនុម័តច្បាប់ដាក់ទណ្ឌកម្មលើក្រុមមេដឹកនាំរបបក្រុមភ្នំពេញហើយនឹងច្បាប់ស្តីពីការដកហូតប្រព័ន្ធអនុគ្រោះពន្ធទូទៅ GSP របស់សហរដ្ឋអាមេរិកដោយសារតែការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការគាស់រំលើងលទ្ធិប្រជាធិបតេយ្យ ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះ ចាននាងខ្ញុំម៉ៃសុធានីវិទ្យុអសីស្រីប្រធានាធិបតី Washington បាទលោកនាយកទីមេត្រីក្រៅនៅពេលបន្តិចនេះក្រៅពីយើងមានសេចក្តីរាយការណ៍អំពីលទ្ធផលបឋមរបស់លោកសំរងស៊ីនៅក្នុងដំណើរទស្សនកិច្ចរបស់លោកនៅឯសហរដ្ឋអាមេរិកនេះយើងក៏នឹងមានបទសម្ភាសន៍ផ្ទាល់ជាមួយលោកសំរងស៊ីដែរដែលនឹងនិយាយលម្អិតអំពីលទ្ធផលផងអំពីចំនួនរបស់លោករវាងលោកនិងអ្នកមុខអ្នកការរបស់អាមេរិកហើយនឹងព័ត៌មានអាមេរិកកាំងនៅឯសហរដ្ឋអាមេរិកនេះផងបាទសូមលោកនាងរងចាំទស្សនាបទសម្ភាសន៍នេះន
ងធារកាសតាម Facebook និង YouTube នោះលោកនាងក៏អាចស្ដាប់វិទ្យុអសិរ័យតាមរយៈរលកធារកាស Clay Resort Wave នឹងតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាស Clay 9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាស Clay 9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របានលោកទីមិត្តរីតតោងនឹងរឿងបរិស្ថានវិញក្រុមអ្នកខ្លោមើលបរិស្ថានប្រតិកម្មនឹងក្រសួងបរិស្ថាននៅតែបន្តឆ្លើយដោះសារមិនទទួលស្គាល់ការពិតនិងការថយចុះគម្របព្រៃឈើប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីមន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានបន្តចាត់ប្រកាសនឹងព្យាយាមវាយប្រហារទៅលើក្រុមអ្នកទៅលើក្រុមសកម្មជនការពារព្រៃឈើនិងអង្គការសមាគមនិងអង្គការសង្គមស៊ីវិលមួយចំនួនថាធ្វើរបាយការណ៍ភូតភររឿងការថយចុះទំហំព្រៃឈើបាទសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកបាទលោកនេះជាទីមិត្តរីតតទៅនឹងរឿងជំងឺកូវីដ19វិញអ្នកឆ្លងជំងឺកូវីដ19ចំនួន20អ្នកទៀតហើយបានស្លាប់ដែលធ្វើឲ្យចំនួនអ្នកស្លាប់កើនឡើងជិត2200អ្នកហើយ
ចំពោះករណីឆ្លងថ្មីវិញមានជាង800មានជាង800នាក់នៅថ្ងៃដដែលនេះក្នុងនោះជាង100នាក់ជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមព្រឹកថ្ងៃទី24កញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង100,000នាក់ក្នុងនោះអ្នកជាសះស្បើយមានជិត100,000នាក់តើតើនឹងរឿងចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 វិញវ៉ាក់សាំងចិនស៊ីណូវ៉ាក់ចំនួន3លានដុសទៀតដែលរដ្ឋាភិបាលបានបញ្ជាទិញត្រូវបានបញ្ជូនមកដល់កម្ពុជាហើយនៅព្រឹកថ្ងៃសុក្រនេះរដ្ឋលេខាធិការក្រសួងសុខាភិបាលអ្នកស្រីយ៉កសម្បត្តិអះអាងថានៅថ្ងៃទី28កញ្ញាខាងមុខវ៉ាក់សាំងស៊ីណូវ៉ាក់ចំនួន3លានដុសទៀតនឹងមកដល់កម្ពុជាហើយពេលនោះកម្ពុជាមានវ៉ាក់សាំងក្នុងដៃសរុបជាង35លានដុសទាំងជំនួយទាំងការបញ្ជាទិញចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងសុខាភិបាលប្រកាសថារដ្ឋាភិបាលចាក់វ៉ាក់សាំងបានជិត3លាននាក់ក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងជិត4លាននាក់ទោះជាយ៉ាងណាចំនួនអ្នកឆ្លងជំងឺ COVID-19 ស្ថិតនៅក្នុងកម្រិតខ្ពស់នៅឡើយដោយក្នុងមួយថ្ងៃមានចន្លោះពីជាង600នាក់ទៅជាង800នាក់រីឯអ្នកស្លាប់មានចន្លោះពីជាង10ទៅសំទុះរីឯអ្នកស្លាប់មានចន្លោះពីជាង10នាក់ទៅជាង20នាក់ក្នុងមួយថ្ងៃទន្ទឹមនឹងនេះការបិទគប់ភូមិស្រុកនៅតែកើតមានចរហែទាំងនៅរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តនានាបាទលោកនាយកទីមិត្តរីលោកនេះទៅបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបរៀងដោយខ្ញុំបាទធីនសាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនសូមលោកនាងរងចាំទស្សនានីតិវិទ្យាអ្នកស្ដាប់អស៊ីសេរីនៅពេលបន្តិចនេះបាទលោកនាយកទីមិត្តរីជាបន្តទៅនេះគឺជានីតិវិទ្យាអ្នកស្ដាប់អស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទខ្ញុំបាទទីនសាក្រាសូមជម្រាបសួរលោកនាងជាថ្មីម្ដងទៀតនាយកវេទិកាអ្នកស្ដាប់អាស៊ីសេរីនៅពេលនេះយើងមានវិក្កាមិនពីររូបចូលរួមគឺលោកកុំសុកលោកជាអ្នកវិភាគនយោបាយនៅប្រទេសខ្លួនក្រៅប្រទេសហើយវិក្កាមិនយើងមករូបទៀតគឺលោកអំសំអាតដែលលោកជានាយករងទទួលបន្ទុកផ្នែកខ្លមមើលសេមនោះនៃអង្គការលីកាដូដែលនៅប្រទេសកម្ពុជាខ្ញុំបាទសូមជម្រាបសួរលោកទាំងពីរបាទលើខ្ញុំទេលោកកឹមសុខអនុអមសម្បត្តិបាទខ្ញុំមិនទាន់ឮលោកទេហើយអ្នកបច្ចេកទេសជួយមើលផងខ្ញុំអត់ទាន់ឮទេបាទបាទលោកនាងជាទីមេត្រីដូចជាលោកនាងបានដឹងហើយថ្ងៃនេះគឺជាថ្ងៃខួបលើកទី28នៃការបង្កើតរដ្ឋធម្មនុញ្ញយើងឃើញថានៅថ្ងៃនេះមេដឹកនាំគណៈបកទាំងពីរដែលសំខាន់គឺគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងមានទស្សនៈផ្សេងគ្នាលោកហ៊ុនសែនបានចេញសារអបអរសាទរថ្ងៃបង្កើតរដ្ឋធម្មនុញ្ញថ្ងៃប្រកាសឲ្យប្រកាសរដ្ឋធម្មនុញ្ញលើកទី28នេះដល់ហើយលោកក៏អរគុណប្រជាពលរដ្ឋនៃឱកាសនេះអរគុណប្រជាពលរដ្ឋដែលបានចូលរួមថារក្សាសន្តិភាពរីឯមេដឹកនាំគណបកប្រជាជនលោកកឹមសុខាវិញសរសេរលើកនៅលើ Facebook ដោយអះអាងថារដ្ឋធម្មនុញ្ញកម្ពុជាមិនត្រូវបានគោរពបានពេញលេញនោះទេហើយលោកក៏អំពាវនាវឲ្យមេដឹកនាំខ្មែរនឹងត្រូវមានការបង្រួបបង្រួមជាតិបាទលោកកឹមសុខឲ្យលោកអមសំអាតលើខ្ញុំទេបាទបាទខ្ញុំនៅតែមិនទាន់ឮដដែលបាទបាទលោកនាយកទីមេត្រីរដ្ឋធម្មនុញ្ញដែលបានបង្កើតឡើងរយៈពេល28ឆ្នាំមកនេះគឺជាច្បាប់កំពូលរបស់ជាតិរដ្ឋធម្មនុញ្ញឆ្នាំ1993គឺជារដ្ឋធម្មនុញ្ញលើកទី6របស់កម្ពុជាដែលបានប្រកាន់យករបបសេរីពហុបករបបរាជានិយមអាស្រ័យធម្មនុញ្ញហើយរដ្ឋធម្មនុញ្ញនេះគឺល្អជាងគេក្នុងចំណោមរដ្ឋធម្មនុញ្ញចំនួន5នៃរបបមុនល្អត្រង់ថារដ្ឋធម្មនុញ្ញលើកទី6នេះតម្រូវឲ្យអ្នកគ្រប់គ្រងរដ្ឋមិនថាមកពីគណៈបញ្ញោបាយណាទេគឺត្រូវធានាការពារសិទ្ធិសេរីត្រូវធានាការពារសិទ្ធិមនុស្សសេរីភាពនិងសេចក្តីថ្លៃថ្នូររបស់ពលរដ្ឋស្មើគ្នាចំពោះមុខច្បាប់ដែលមានចែងនៅក្នុងមាត្រា31តែម្ដងបានមាត្រា31បានចែងថាព្រះរាជាណាចក្រកម្ពុជាទទួលស្គាល់និងគោរពសិទ្ធិមនុស្សដោយមានចែងនៅក្នុងធម្មនុញ្ញអង្គការសហប្រជាជាតិសេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សនិងកតកាសញ្ញាព្រមទាំងអនុសញ្ញាទាំងឡាយតាក់ទងនឹងសិទ្ធិមនុស្សសិទ្ធិនារីនិងសិទ្ធិកុមារប្រជាពលរដ្ឋទាំងអស់មានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់មានសិទ្ធិសេរីភាពនិងករណីយកិច្ចដូចគ្នាទាំងអស់ដោយអត់ប្រកាន់ពូជសាសន៍ពណ៌សម្បុរភេទភាសាជំនឿសាសនានិន្នាការនយោបាយដើមកំណើតជាតិឋានៈសង្គមធនធានឬស្ថានភាពអតីតឡើយការប្រើប្រាស់សិទ្ធិសេរីភាពផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ៗមិនត្រូវធ្វើប៉ះពាល់ដល់សិទ្ធិសេរីភាពអ្នកដទៃឡើយហើយការប្រើប្រាស់សិទ្ធិនេះត្រូវប្រព្រឹត្តទៅតាមលក្ខណ្ឌកំណត់នៅក្នុងច្បាប់បាទខ្ញុំសូមងាកមកលោកវិក្កាមិនទាំងពីរវិញតើលឺខ្ញុំទេបាទ
ខ្ញុំនៅតែមិនទាន់ឮហើយខាងបច្ចេកទេសនឹងតាក់តងទៅម្ដងទៀតបាទលោកនេះជាទីមេត្រីតាក់តងនឹងបាទខ្ញុំឃើញលោកអង្គសម្បត្តិហើយលោកអង្គសម្បត្តិឮខ្ញុំទេបាទបាទតំលឺបាទអូលឺបាទលឺហើយច្បាស់ល្អណាស់បាទលឺច្បាស់ល្អលឺកំសត់លឺខ្ញុំទេបាទបាទខ្ញុំលឺហើយមិញពីអ្នកលោកអង្គសម្បត្តិអរគុណច្រើនជួយលោកទីមនោះទៀតបាទលឺច្បាស់ល្អហើយបាទអើលោកកំសុកនឹងឲ្យដូចថ្ងៃនេះហើយជាថ្ងៃដែលប្រកាសឲ្យប្រតិថាធម្មនឹងជាផ្លូវការសូមសួរលោកកំសុកមុនចុះតើរយៈពេល28ឆ្នាំមកនេះឬក៏ការអនុវត្តប្រតិថាធម្មនឹងរបស់មេដឹកនាំនឹងតើលោកមើលឃើញបែបណាដែរបាទសូមចេញបាទដោយសង្ខេបបាទខ្ញុំមើលឃើញថាជារួមមិនមែនត្រឹមតែខុសទេគឺបំពេញរដ្ឋធម្មនុញ្ញតែម្ដងតាមពីអធិបតេយ្យភាពក៏បំពេញពីព្រោះលួចធ្វើផែនទីស្ងាត់ស្ងាត់ជាមួយនឹងប្រទេសវៀតណាមបំពានទាំងព្រះមហាក្សត្រសិទ្ធិប្រជាពលរដ្ឋក៏បំពានរបបនយោបាយវិញពីពហុបកឥឡូវមកឯកបកហើយយើងមិនចាំបាច់រៀបរាប់ទេអ្នកណាក៏ដឹងប្រយោជន៍សេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋអស់ហើយប្រៃឈើរ៉ែបឹងភ្នំហើយនឹងអំពើពុករលួយពីពេញផ្ទៃប្រទេសអភិវឌ្ឍកន្លែងណាទឹកត្រីហូរកន្លែងហ្នឹងការអប់រំក៏បំពានដែរបាទប្រសិនបើអ្នកណាម្នាក់ចង់សិក្សាអំពីវិទ្យាសាស្ត្រនយោបាយបើគេអត់ឲ្យនិយាយរឿងនយោបាយផងទៅសិក្សាវិទ្យាសាស្ត្រនយោបាយមិននៅប្រទេសកម្ពុជាយើងនោះសមាជិកក៏អត់ធ្វើការគ្រប់គ្រងរដ្ឋបាលក្រុមប្រឹក្សាធម្មនុញ្ញអង្គការរៀបចំការបោះឆ្នោតកោជោបោះតុលាការរដ្ឋសភាព្រឹទ្ធសភារដ្ឋាភិបាលឬទាំងអស់ហ្នឹងសុទ្ធតែចែកនៅក្នុងរដ្ឋធម្មនុញ្ញហើយនៅក្រោមបញ្ជារបស់មនុស្សម្នាក់ដូច្នេះជារួមខ្ញុំមើលឃើញថាមិនមែនខុសទេប្រសិនបើខុសមិនខុសគ្រប់តែចម្ពោះអញ្ចឹងទេគឺបំពេញរដ្ឋធម្មនុញ្ញតែម្ដងខ្ញុំសូមសង្ខេបខ្លីប៉ុណ្ណឹងសិនបាទបាទអរគុណច្រើនបើយើងមើលអំពីបំពេញនេះគឺមានច្រើនណាស់ការចែកគ្នារបស់យើងជាបន្តនេះខ្ញុំចង់បដោតទៅលើសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ហើយសិទ្ធិស្មើគ្នាចំពោះមុខច្បាប់នេះគឺជាកលលើសំខាន់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញតែម្ដងនៅក្នុងត្រង់មាត្រាទី31ដែលខ្ញុំបានអានមុននេះបន្តិចបាទខ្ញុំចង់ងាកទៅលោកអំសំអាតសិទ្ធិបំពេញសន្តិសុខសិទ្ធិស្មើគ្នាចំពោះមុខច្បាប់បើយើងឲ្យនិយមន័យរបស់សិទ្ធិស្មើគ្នាចំពោះមុខច្បាប់នឹងសិទ្ធិស្មើគ្នាបែបណាខ្លះទៅបាទបាទសូមអរគុណមុននឹងនេះខ្ញុំសូមរំលឹកបន្តិចតទៅនឹងរដ្ឋធម្មនុញ្ញយើងដឹងហើយថារដ្ឋធម្មនុញ្ញគឺកើតចេញអំពីស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ23 ដុល្លារ 1991ហើយនៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងគឺបានចែងយ៉ាងច្បាស់កាលពីឆ្នាំ1993ហ្នឹងតកតងនឹងចំពុះ3មាត្រា31ដល់55ហ្នឹងដែលនិយាយអំពីសិទ្ធិនិងករណីកិច្ចរបស់ពលរដ្ឋបាទហើយអ្វីដែលខ្ញុំសោកស្ដាយយើងដឹងហើយថារដ្ឋធម្មនុញ្ញជាច្បាប់កំពូលប៉ុន្តែយើងឃើញថារដ្ឋធម្មនុញ្ញមកទល់ពេលនេះគឺមានវិសោធនកម្ម9ដងហើយក្នុង28ឆ្នាំអញ្ចឹងមានទាំងធ្វើវិសោធនកម្មហើយវិសោធនកម្មនេះខ្ញុំឃើញមាន2ដែលវិសោធនកម្មច្រើនហើយនឹងរដ្ឋធម្មនុញ្ញច្បាប់រដ្ឋធម្មនុញ្ញបន្ថែមយើងឃើញថានៅឆ្នាំ1994គឺវិសោធនកម្មតែមួយទេគឺមាត្រា28ប៉ុន្តែនៅឆ្នាំ1999មានដល់ទៅ74មាត្រាដែលត្រូវបានធ្វើវិសោធនកម្មដែលច្រើនមែនទែនហើយអ្វីដែលខ្ញុំចាប់អារម្មណ៍យើងឃើញថានៅឆ្នាំ2004ស្រាប់តែមានច្បាប់រដ្ឋធម្មនុញ្ញបន្ថែមមួយទៀតដែលសារតែបញ្ហាជាប់គាំងនៃវិបត្តិនយោបាយហើយបង្កើតជារដ្ឋធម្មនុញ្ញបន្ថែមមកយើងឃើញថាបោះឆ្នោតនៅរដ្ឋសភាបោះឆ្នោតជាកញ្ចក់ទាក់ទងនឹងប្រធានរដ្ឋសភាហើយនឹងសមាជិករដ្ឋាភិបាលបាទនឹងដែលខ្ញុំធ្វើការកត់សម្គាល់កន្លងមកហ្នឹងបាទអញ្ចឹងបើយើងនិយាយអំពីទាក់ទងនឹងបញ្ហាសិទ្ធិស្មើគ្នាចំពោះមុខច្បាប់បើន័យថាពលរដ្ឋគ្រប់រូបមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់អញ្ចឹងដើម្បីឲ្យពលរដ្ឋគ្រប់រូបមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ទៅបានវាទាល់តែប្រទេសមួយដែលតុលាការនឹងឯករាជ្យនេះធានានៅឯករាជ្យបាទអញ្ចឹងបើសិនជាតុលាការធានាឯករាជ្យគឺចែកនេះបន័យថាទី1តុលាការនឹងធានាការពារអនាគតិ
cà phê sắt sợi phết và bắp bò ruột. Chẳng cứ thần đi ẩm pi yết để thọ, bên dưới chẳng thần đi ẩm pi yết để thọ được không sống cúng. Thần đi ẩm pi anh cả tế, thần đi ẩm pi sợi phết và bắp bò ruột. Đấy cứ là cái ấy kia. Chẳng à sắt mà kia chẳng buông một chút bắp nâng mình tha nẹt na thì ao tại thôi không được chút bắp trời tại tổ được kia. Thì pi sắt ស្មារតីគ្នាចំពោះមុខច្បាប់បណ្ឌិតថានៅពេលដែលពលរដ្ឋគ្រប់រូបឬដែលត្រូវបានចោទប្រកាន់នោះគឺត្រូវតែមានសិទ្ធិការពារខ្លួននៅចំពោះមុខសាធារណការដែលអាចនឹងមានការឆ្លើយដោះសារមានមេធាវីក្នុងការការពារខ្លួនស្របច្បាប់ហើយមួយទៀតគឺយើងហៅថាសិទ្ធិសេរីភាពរបស់ពលរដ្ឋមួយទៀតពលរដ្ឋទាំងអស់មាន សេរីមានត្រូវតែទទួលបានកិច្ចការពារសិទ្ធិសេរីភាពដែលចែងក្នុងរដ្ឋធម្មនុញ្ញចែងនឹងច្បាប់ហើយរដ្ឋធម្មនុញ្ញមាត្រា31យើងឃើញថាប្រទេសកម្ពុជាយើងទទួលស្គាល់ធម្មនុញ្ញអង្គការសហប្រជាជាតិសេចក្តីថ្លែងការណ៍ជាសកលស្តីអំពីសិទ្ធិមនុស្សកតតិកាសញ្ញាស្តីអំពីបណ្ឌិតថាដែលតកតងជាមួយនឹងសិទ្ធិមនុស្សសិទ្ធិស្រីសិទ្ធិនារីជាដើមហើយ ធានាថ្មីធានាឲ្យពលរដ្ឋនឹងមានសិទ្ធិនឹងអនុវត្តនៅកតបកិច្ចរបស់ខ្លួនអញ្ចឹងអ្នកដែលធានាបាននៅក្នុងនេះគឺស្ថាប័នតុលាការមួយដែលធានាក្នុងការផ្ដល់សិទ្ធិនិងកិច្ចការពារសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ក្នុងការអនុវត្តសិទ្ធិរបស់ពលរដ្ឋបាទអញ្ចឹងតេតតូវនឹងករណីនេះខ្ញុំគ្រាន់តែជាការលើកឡើងយើងឃើញថា នៅក្នុងរដ្ឋធម្មនុញ្ញយើងនិយាយថាមេត្រាអស់នៃអំណាចបីដែលត្រូវបែងចែកដាច់ពីគ្នានោះគឺអំណាចនីតិបញ្ញត្តិអំណាចនីតិប្រតិបត្តិនិងអំណាចតុលាការនឹងអញ្ចឹងអំណាចនីតិបញ្ញត្តិមិនអាចជ្រៀតជ្រែកអំណាចតុលាការបានអំណាចនីតិប្រតិបត្តិក៏មិនអាចជ្រៀតជ្រែកអំណាចតុលាការបានដែរនេះគឺនៅក្នុងស្មារតីនៃរដ្ឋធម្មនុញ្ញដែលបានចែងណាបាទហើយសេរីភាពមួយទៀតដែលតកតងសេរីភាពដែរ គឺយើងឃើញថានៅក្នុងចម្ពោះ14ដែលនិយាយពីអង្គសមាជជាតិនោះគឺឃើញថាអង្គសមាជជាតិគឺជាការដែលបើកឱកាសឲ្យពលរដ្ឋចូលរួមដើម្បីសម្ដែងមតិស្ដាប់អំពីការងារលទ្ធផលរបស់រាជរដ្ឋាភិបាលហើយសម្ដែងមតិដើម្បីមានការសំណូមពរប៉ុន្តែយើងឃើញឯច្បាប់ស្ដីអំពីការប្រព្រឹត្តអង្គសមាជជាតិ28ឆ្នាំហើយគឺអត់មានអញ្ចឹងបានមិនអាចនឹងអនុវត្តបានដោយសារអត់ទាន់មានច្បាប់សមាជជាតិនេះបាទ បាទអរគុណច្រើនលោកអង្គសម្បត្តិខ្ញុំមុននឹងងាកលោកកឹមសុខចង់សួរលោកអង្គសម្បត្តិបន្តិចទៀតដែលលោកបានលើកឡើងថាកន្លឹះសំខាន់នៃការអនុវត្តសិទ្ធិនៃការមានសិទ្ធិស្មើគ្នាចំពោះមុខច្បាប់នឹងគឺថាតុលាការគឺជាស្ថាប័នដ៏សំខាន់សម្រាប់ធានានៃការអនុវត្តសិទ្ធិស្មើគ្នាចំពោះមុខច្បាប់បើយើងមើលករណីកន្លងមកពិសេស យើងមើលសំណុំរឿងរបស់សកម្មជនបរិស្ថានរបស់អ្នកការពារព្រៃឈើហើយនឹងសកម្មជនព្រំដែននឹងចឹងជាដើមហើយក្រាន់តែបញ្ចេញមតិរបស់ខ្លួនក៏ជាប់ពន្ធនាគារដែរប៉ុន្តែយើងមើលសំណុំរឿងធំធំខ្ញុំលើកតែករណីពីរទេតើនេះជាការអនុវត្តសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ដែរទេពិសេសទីមួយគឺករណីរបស់លោកអង្គញាគិតធៀងដែលជាដែលលោកមានការចោទប្រកាន់ពីបទក្រឹត្យខាងសមត្ថកិច្ចរកឃើញថាទាក់ទងការជួញដូរគ្រឿងញៀននឹង ហើយតុលាការឲ្យជាប់ពន្ធនាគាររយៈពេល3-4ឆ្នាំអញ្ចឹងទៅហើយក្រោយមកក៏ដោះលែងអីអញ្ចឹងទៅវិញទៅហើយករណីមួយទៀតអង្គញាធំច្រាប់ដល់តាក់ទៅនឹងបទល្មើសឃាតកម្មលើអង្គញាអឹងមេងជឿអញ្ចឹងទៅទោះតុលាការកាត់ទោសអស់មួយជីវិតហើយលោកទាំងពីរហ្នឹងបើតាមសេចក្តីរាយការណ៍កន្លងមកហ្នឹងក្នុងពេលថាជាប់ពន្ធនាគារហើយគឺថានៅក្នុងមន្ទីរពេទ្យហើយមានបន្ទប់អីពិសេសអីអញ្ចឹងទៅទៀតហើយឥឡូវហ្នឹងឃើញថាតុលាការប
បនេះតើការអនុវត្តគ្នាការអនុវត្តសិទ្ធិស្មើគ្នាចំពោះមុខច្បាប់នឹងទៅជាយ៉ាងណាវិញបាទសូមចេញបាទអរគុណមុនដល់ចំណុចនេះខ្ញុំសូមលើកមួយទៀតយើងឃើញថារដ្ឋធម្មនុញ្ញដែលនិយាយអំពីសិទ្ធិនិងកណៈកិច្ចរបស់ពលរដ្ឋហ្នឹងហើយនឹងការទទួលស្គាល់របស់រដ្ឋធម្មនុញ្ញទៅលើបទដ្ឋានអន្តរជាតិស្ដីពីសិទ្ធិមនុស្សអញ្ចឹងច្បាប់ទាំងឡាយដែលបានចែងហ្នឹងបើនិយាយពីច្បាប់វិញយើងនិយាយថាច្បាប់ដែលរៀបចំនិងប្រព្រឹត្តទៅនៃស្ថាប័នជាតិរបស់រដ្ឋក៏ត្រូវស្របតាមរដ្ឋធម្មនុញ្ញច្បាប់ដែលអនុវត្ត
đôi chia chấp xem xem tiết có trở lòng đặt làm rõ thông nói nhau nâng bọt thang còn trải chiếc đầy bí sức lúc nâng chẳng khi trở bên cả thân thái hay bình chôl thơ mất đâm bây thần nghĩa nâng cả phía sức mà nghĩa chung phục một chấp thần nghĩa ông tí cả phía sức sẽ tiếp bộ rộn nhấn và chôn nga đẹp vật rất khóc trở lại ảnh vọt tạm lời chấp đâm bây không áo ý miên cả thì còn ông tí cả ảnh vọt chấp đi bố bắp chay máu chỉ cầu vận tải cả anh bọn thì để vừa ao miền ca đi con trên một to đôi cả lần này chẳng khi ông khơi miền ca đi con chia ra thả cả anh bọn nó bị hai đôi chỉ miền sang đà pì ở trên đời trong lời của họ thả đôi chỉ riêng lục long chôn chẳng quạt trời cả việc này chẳng tới hay thật gặp chuyện báo từ từ mình đi pét nắng vì dương mình men trên đẹp nè quẹ để vận tải chỉ tập hiệp tụ tơi để kêu đi cuốn cái khơi thả quạt thời ca việc nấy quạt thời ca sẩm nhé, phải đại miên bạ già cả là o sa san được hiệp là o imờ dịa hay trầm bình chun tập vinh có vấn đề, còn là việc cả hai bình chun tập vinh vấn đề anh chỉ lệ cần nè, vinh chay là bỏ bị chạm vấn đề riêng đằng này, vấn đề còn là cái mưa khởi chẳng vấn đề đôi cả này lục thang sờ rát cả này lục cất chiêng rồi có ở này sông tốc lục bả cất thiêng hay là học lục nhạc cất thiêng đây là mỗi tiết cứ lục chụp bản đất này trong trăm và đại quan miền trung ngữ hai tây ban cứ lục bên đầm rơi ao sơn la đầm chiêu bà đầm tì và những khi thay rồi nam là hồ tận ao quạt tây ban là ca thuộc ca cắt tóc đặc lệ và là những vi à sai từ lứa hàng bị chẹp đất thả tá ca viên tầm lại những dạng mạnh và đấy còn tha ca viên tầm lại khác đại phương ao bị chiêu bờ để quạt mưa tới quạt mình đắng vì bánh hà bánh hà kịch tế bánh hà ấy thì bánh thái dựa tập hiệp tu tới còn mơ tới hà đều chỉ miền cả sẵn đà phí để chỉ cả ảnh vọt khóc nỉa hồi mùi tiết cả ảnh vọt để cái mơ khơi đã tha cho khoản tay sẽ cầm chân cả phía bà thàn sẽ cầm chân cả phía sức nụ đôi mấy thamấy sẽ cầm chân cả phía bà thàn miền cả bắt cháu bởi cán vị bắt xong cầm nứt các bạn ấy được tiệt viết chữ bắt ổng cực được tiệt cho trẻ tông nên rương thông thông để cái mơ khơi cả lòng màu nâng hẹt ấy bán chí biên lệ cái nạ khóc nè chia chia tiền từ phiền tu tới rồi đấy nhưng mình sát xa chơi từ lừa bài hà thời cho ba mươi buồn nâng tốc ở từ là ca quật chỉ nè chào từ can chỉ nè vấn đề trái vấn đề chia tiền từ phiền để cái mơ tu tới chẳng khi còn là chúng ta sự cam chân ca phiền bạc than sự cam chân ca phiền sức nô nè thời ca nghe sừng cúng hết ấy bàn miền ca sầm rai đoàn thiệt tô nâng ca bật chào từ can thôn thôn mà lấy vấn đề nè thành lái để cái mơ tới tha hạ đôi chỉ miền bạn làm mơ nắng thôn ngõ vận tải đào tì bình chấp thời miền cả cặp tàu hói đào lên được cò cả lực đầy anh chị đào mà nắng đã khi mơ tới thả cả là bọn nắng về hạ đôi chỉ miền sang đào pí việt việt vừa ở miền cao đi con thác à phiền mà nên chụp một chụp bắp nắng hạ đôi chỉ mình miền chụp bù nẹt cà pí bạn than nẹt cà pí con thiệt chiết bảy chơi được cọ sẩn mà cho mùi nắng nhẹ để miền trọc thốn nhẹ miền ẩm nà anh nó cứ vừa ở miền cả rikun chỉ bật to hay dương khơi này bảy hà đi việc khai chỉ bảy hà chấm rong chấm ra này cả bỏ sải rồi biến nhà thâu nâng từ là cá cho mùi nâng xã công an trả chiết được cọ cầm bật xa sẩn mà nô đại kiệt tha sẽ cầm một chân bạt than thành o đó nghe rồi cọ sẽ cầm chân cá phi sẩn mà nô để tao bàn chập được không luôn đó còn là con chỉ cá ạ là vót sẩn sợi phiếp đã thần nhiên đã rõ thả thẩm nối nâng bọt thang ổn trả chiếc sợi bí sử nụ bản tế trợ bán chụp hợp quân thần nhiên kia chẳng khang ở nhà thâu có đôi chìa tự là các bọ sợi thả ní chìa ca ạ là bọt chắc bạc Campuchia bản mến chìa ca rủng lộ bình viên sợi phiếp bản tế kế bình nất tờ lỡ bọt thang ổn trả chiếc để tiện tâu nâng sợi mà nụ kì mơ khơi thác bản hà ní cứ chìa ca rủng lộ bọng biên tờ lỡ sợi mà nụ hỏi bản con tràn nó sắm nơi miền cạn này chỉ tràn tiệt là dương mình ban lược mà ở nông cơ sở về với lý bị sai dương mình khơi thả khumôi là bao lâu này chỉ trong thời toàn nông cơ được mùa hè hòn chia nông cơ miền rừng cơ miền rừng khi đặc cam ban sầm lấp mình đâu phải anh chẳng đá thì mình chập tới cơ đọt lên như anh miền sài phía lăng với những chân chè đam lúc cấm sóc đôi đại lục ông sắm ăn ban lược lang chẳng là thật không nên cam chia nông cơ ban vì sát nạn cam bẩm buôn lược thời hái cứ vì sát nạn cam đôi chia hà bờ chia nghi nghi với bị sai cứ vì sát nạn cam lược thì bẩm buôn tạm đó là trong năm pi pòn đập làm pi nâng rồi bang kiểm mới khởi nay cứ chia bị sập nạc cam đỏ cọt cho tìm bằng pot bị xét
ទៅលើវិសោធនកម្មច្បាប់ស្តីពីនយោបាយហើយនឹងវិសោធនកម្មដូចបាទសំទោសថាខ្ញុំច្រឡំវិសោធនកម្មនៅលើទី9នៅឆ្នាំ2017តែម្ដងហើយអ្វីដែលសំខាន់មួយទៀតហ្នឹងគឺច្បាប់ស្តីពីគណៈបកនយោបាយហ្នឹងបានហាមសិទ្ធរបស់អ្នកនយោបាយពីទៅទៀតរយៈពេល5ឆ្នាំទៅទៀតអញ្ចឹងមានន័យថាការដែលហាមសិទ្ធអ្នកនយោបាយហ្នឹងតើវាមានបើមើលនៅក្នុងរដ្ឋធម្មនុញ្ញទៅវិញតើវាឆ្លោះបញ្ចាំងអំពីសិទ្ធិស្មើគ្នាចំពោះមុខច្បាប់ដតេហើយរឿងហ្នឹងបាទសូមចេញខ្ញុំបញ្ជាក់ខាងដើមថាជាការបំពេញការបំពេញនេះវាធ្ងន់ធ្ងរជាងកំហុសទៅទៀតលោកអង្គសំអាតនៅទីនេះជាអ្នកច្បាប់អាចបែកញែកថ្ងៃការបំពេញគឺមានទោសតែម្ដងពីពួកដឹងហើយនៅតែបំពេញចំណែកកំហុសអាចដោយអចេតនាដាច់អាចដោយគ្មានសមត្ថភាពក្នុងការគិតដល់ក៏ប៉ុន្តែអ្វីដែលជាការដឹកនាំរបស់សម្ដេចដៃជូគឺជាការបំពេញតែម្ដងខ្ញុំលើក3ករណីចុះករណីទី1ខ្ញុំនិយាយអំពីរឿងជាក់ស្ដែងរបស់លោករងឈុនខ្ញុំមិនដឹងថាតើពេទ្យនោះគេវិនិច្ឆ័យលើលក្ខណៈសម្បត្តិអ្វីទីដែលឲ្យគាត់វះកាត់ភ្នែកហើយទៅដេកគុកវិញហ៎ពីព្រោះខ្ញុំលើកតែករណី2ឯងករណីទី1ខ្ញុំខ្លួនឯងមានបទពិសោធន៍ជាក់ស្ដែងផ្ទាល់ក្នុងការវះកាត់ភ្នែកនៅប្រទេសហ្វាំងឡង់គឺរមាស់ណាស់មានបញ្ហាមែនទែនករណីទី2ស្ថានភាពនៅក្នុងគុកកំថាឡាយអ្នកមានជំងឺសូម្បីតែមនុស្សមានសុខភាពធម្មតាហ្នឹងគេចមិនរួចពីជំងឺរមាស់អីទេដូច្នេះតើលោករងឈុនអាចគេចផុតពីជំងឺរមាស់ដែលឆ្លងទៅនឹងភ្នែកគាត់ទេចុះឧបមាថាបើសិនជាកើតតើនោះជាការការពារសិទ្ធិរបស់គាត់ទេពីព្រោះជនជាប់ឃុំក៏មានសិទ្ធិការពារខ្លួនដែរលោកអំសំអាតច្បាស់ជាងខ្ញុំអំពីច្បាប់ត្រង់ចំណុចនេះគាត់អាចបញ្ជាក់បានអំពីការការពារសិទ្ធិរបស់ខ្លួនរបស់លោករងឈុនក្នុងនាមជាអ្នកជាប់ឃុំម្នាក់ខ្ញុំមិនវេកញែកអំពីករណីនឹងយុតិធម៌មិនយុតិធម៌រឿងកាត់ក្តីទេក៏ប៉ុន្តែការបញ្ជូនគាត់ឲ្យទៅដេកនៅក្នុងគុកវិញក្នុងស្ថានភាពដែលកន្លែងណាក៏មានជំងឺហើយឆ្លងងាយបំផុតស្ថានភាពសុខភាពអន់បំផុតហ្នឹងគឺជាការដាក់ទណ្ឌកម្មមួយដ៏ធ្ងន់ធ្ងរចំណុចទី2ខ្ញុំចង់ឆ្លើយទៅនឹងសំណួរលោកទីនសាការីយ៉ាថាវាមានការបំពេញពីយ៉ាងទៀតបំពេញទី1គឺបំពេញដោយការកែច្បាប់គឺបំពេញតែកម្រោលតែម្ដងកែរដ្ឋធម្មនុញ្ញកែរដ្ឋធម្មនុញ្ញម្ដងអត់ដែលមានផលប្រយោជន៍ប្រទេសជាតិទេគឺផលប្រយោជន៍គណៈបកនយោបាយហើយអាក្រក់បំផុតពេលខ្លះគឺផលប្រយោជន៍បុគ្គលនយោបាយតែម្ដងនៅសហរដ្ឋអាមេរិកជាង200ឆ្នាំ230ឆ្នាំជាងគេកែរដ្ឋធម្មនុញ្ញតែ27ដងទេហើយលើឧត្តមប្រយោជន៍ជាតិរបស់គេមិនដែលទាស់គ្នារឿងកែរដ្ឋធម្មនុញ្ញទេពីព្រោះកែក្នុងឧត្តមប្រយោជន៍ជាតិរបស់គេយើងគិតទៅជាង2អាណត្តិកែតែម្ដងឯងបើគិតជាមធ្យមចំណែកនៅកម្ពុជាជាង20ឆ្នាំកែយ៉ាងតិច9ដងទៅហើយបើគិតទៅមួយអាណត្តិកែប្រមាណ2ដងទៅហើយជាមធ្យមដូច្នេះការកែរដ្ឋធម្មនុញ្ញបែបនេះធ្វើឲ្យស្មារតីនៃរដ្ឋធម្មនុញ្ញចុះខ្សោយមែនទែននៅក្រៅអំណាចរបស់បុគ្គលការកែរដ្ឋធម្មនុញ្ញបែបហ្នឹងគឺបំរើបុគ្គលសុទ្ធសាធទី2រឿងកែរដ្ឋធម្មនុញ្ញសំទោសតាក់ទងទៅរឿងកែច្បាប់ច្បាប់មួយចំនួនដូចជាច្បាប់គណៈបកនយោបាយច្បាប់បោះឆ្នោតកែចុះកែឡើងគ្មានអណាមមានសិទ្ធិតបអីទាំងអស់គណៈបកណាបោះឆ្នោតហើយទោះបីយុត្តិធម៌មិនយុត្តិធម៌ក៏ដោយត្រូវតែចូលស្បាប់ត្រូវតែចូលសភាហ៊ានតវ៉ាគេយកកៅអីទៅឲ្យគណៈបកផ្សេងត្រង់នេះគឺខុសខ្លឹមសាររដ្ឋធម្មនុញ្ញខ្លឹមសាររដ្ឋធម្មនុញ្ញគឺយុត្តិធម៌បើការបោះឆ្នោតមិនត្រឹមត្រូវត្រូវតែមានការតវ៉ាដូច្នេះអត់មានភាពស្មើគ្នាចំពោះមុខច្បាប់ក្នុងការប្រកួតប្រជែងនយោបាយទេលោកទីនសាការ៉ាសួរអំពីការប្រកួតប្រជែងនយោបាយហ្នឹងណាចំណុចមួយទៀតការបំពេញដោយការអនុវត្តមិនកែការបំពេញដោយការអនុវត្តក្នុងរដ្ឋធម្មនុញ្ញខ្ញុំឧទាហរណ៍មួយចែងអំពីការបង្កើតឧត្តមក្រុមប្រឹក្សាការពារជាតិក៏ប៉ុន្តែមកដល់ពេលនេះអត់ហ៊ានបង្កើតឧត្តមក្រុមប្រឹក្សាការពារជាតិទេពីព្រោះនៅក្នុងរដ្ឋធម្មនុញ្ញបានចែងអំពីព្រះមហាក្សត្រធ្វើជាព្រះប្រធាននៃឧត្តមក្រុមប្រឹក្សាការពារជាតិហើយបានចែងថានាយករដ្ឋមន្ត្រីឯងបើបានចែងថានាយករដ្ឋមន្ត្រីទំនងជាគេបង្កើតដែរក៏ប៉ុន្តែចែងថាព្រះមហាក្សត្រធ្វើជាព្រះប្រធានគេអត់បង្កើតនៅឧត្តមក្រុមប្រឹក្សាការពារជាតិក៏ប៉ុន្តែគេបង្កើតនៅកងអង្គរក្សដែលអត់មានចែងនៅក្នុងរដ្ឋធម្មនុញ្ញទាល់តែសោះអត់មានចែងនៅក្នុងច្បាប់ទាល់តែសោះតែមានកម្លាំងរាប់ម៉ឺននាក់
Cả bóng cát bài này ha, cả là khóc rọt thòm nối nhá. Vì tao chỉ ủ tiếm mà. Cứ ủ tiếm. Khân ông chạy bạp. Mình đang chạy bạp mong bị nạ quạt đấy. Cứ ủ tiếm đã pra thạ bị ca chiết từng tiền. Đối chứ hai, lẽ khả nạ xâm bắt này ca đặc nôm bảo phê nâng. Cứ chỉ ca thuộc bạp bởi chư bỏ rốt nâng bởi tế chết khăn ha. Khiếm ủ thì hoa mùi tiết đấy chó. Bạc. Nếu khân ông rốt thòm mà nùnh, miệt ra ti xam sắp bằng bầy. Nhi dây ông bí ca rắp rôn. Mình áo ấy miễn ca rùm lúc bóng biên lơ riêng cái rồi bỏ bộ cô nà mùa dễ. Và là dân khơi nháy của anh này sẽ trái thay sốc. Quát to và rương rộng dụt tịch thoa chun. Sẽ mà chạy cửa xa quát đại rộng cửa năng. Chắc bọc đôi sát chân. Ta này cứ chứ ca nó quát rõ thông nữa nhé. Hai cái này quát tên to và nó bỏ mát nè. Hai cầm lắng bỏ mát nè. Chắc bác chắc quát bọc đó mà lắng. Mùi tiết. Khân rõ thông nữa nhé. Khân người ta thì xa mà sẽ phí cháy chứ bán năng. Mình áo ấy miễn tốt bỏ hát chỉ vấn đề. Bạn. Cả bất tâm ơn ca nó quát chạy sẵn sông đáy như dù rồi mình thấy còn miễn bỏ xa. Thả còn miễn thay ca cũng tích. Nghe thì hiên rồi bỏ khả nạ phạm khôn sinh tích. Rồi hốt tất đó bay bỏ nè. Ta nên chưa rồi biết riêng thay ca đầm bay. Cắt tô mà nó cả ưu cho bạp tế. Sông đáy như dù rồi mình thấy còn miễn bỏ xa luôn ai cho bạp nè. Thả đầm bay ca phía xong tìm hiệp rồi bỏ quát. Cứ ôm rồi bị rồi nhé còn ấy đây. Vì ông miễn xong thì phép ai nà nó cũng rõ thông nối thật râu cầm chặt mà nó rứa có xâm lạp mà nó đã bày cả bia tế. Cả nà thuộc bạp mà nó rứa có xâm lạp chịu vật mà nó vừa lấy miễn xong thì phép ai xong thì phép tôi thân dây kia bán về miễn bán hàng. Bán xong thì phép tự khác. Xâm lạp này dụ rõ mình trách bán miễn bật xa. Nó cũng clip chịu mùi lô lòng rì thamay nè. Cả thua ở dân squal cho bạn ấy thà. Quát thà quát chứ nhạc bánh chí ôi cầm tích. Bác ta có nơi phá về xe này mà đó. ក្នុងរដ្ឋធម្មនុញ្ញច្រើនដងណាស់រឿងនេះបាទក្នុងរដ្ឋធម្មនុញ្ញគាត់មិនអាចធ្វើបែបហ្នឹងបានទេបើយល់ខុសគ្នាកម្លាំងគាត់មានហើយធ្វើតាមច្បាប់ត្រឹមត្រូវអ្នកណាខុសចាប់បញ្ជូនអនុវត្តច្បាប់ប្រសិនបើវាខុសច្បាប់មែនក៏ប៉ុន្តែគាត់បែរទៅជាបញ្ជាកម្លាំងឲ្យកំទេចគឺជាការប្រហារជីវិតមនុស្សបញ្ជាកម្លាំងឲ្យកំទេចអញ្ចឹងប្រហារជីវិតមនុស្សក្រៅច្បាប់ដែលរដ្ឋធម្មនុញ្ញអត់ឲ្យមានទោសប្រហារជ
mình ban sầm lấp mấy đợt non phải chăng còn như vậy nếu vượt đi cao ăn rạ chiên đang chụp bòn được tiền đối chứ này quan ăn vật khó chẳng xong nếu khâm xa rót thầm mình là như vậy thật thì nia mình ao miền tốt phải hạ chịu vấn đề mua là hết ấy ban rót thầm mình cái chai chăng chỉ cá kết được bao nhiêu này cô bẩm non nè sau đấy cái đăng ở phía sơn hà là phía Campuchia Campuchia cho nó cắt sầm kềm tràn chăn năm mà lúc ai miền cá cung cuôn kia đối chứ này hái nét đẹp miền ẩm nát ai prau chắp đầm bay phá hai chỉ vượt nhà nam mà nè, giờ hai ba chi kê mình ao miên tô phá hai chỉ vượt năng, cứ chỉ ca sầm rộp sầm luôn kia đầm bay bên chiếc ca cung cuôn kia, còn bên tai sầm đại đại chỗ quạt bài chi ác nó quạt bài cung cuôn từ mình, mình mang ác nó quạt bài xâm để phiếp, sờ tam phải chi thời bên tai nên làm sao rót không nói thế, được chưa nè, bài dương này dây âm pi phiếp smile kia đâu chụp buông mục mạp, dương mình đang này dây dạng mai cho ca thế, bị pro bọc cuôn mà nè, ban bên chi ao miên ca phá hai chỉ vượt, nâu cao chắp hai ca phá hai chi vứt đã khóc ẩm phí khlâm xa rọt hòm nối đã kê thì nghĩa tham bẩn nụ cực rút này chôn chết khả mình trở nên tục phá hai chi vứt bạn ạ con chào là công sốc các bạn lực phí xa rõ rách môn ni mà tích nó dạp về chiếc phí rồi xám sắp chân năm về được phí rồi xám sắp chân năm cứ bạn phê vi sắp nạ căm cho nó một phây phạm phí đoàn hai vi sắp nạ căm lực tí một phây phạm phí bạn hay khăn nông dạp về là vì sát nạc cam lực tìm phải bằng phí nâng không chứ nằm ở bọn bằng bộ rồi cài sắp phí mà tôi phía lời mình toàn mình sát nạc cam ấy thì tì hơi nhưng khi thà hai con mình bán vì sát nạc cam nó mới bật sức nét đọc đây đây bạn đợt xa thì mình nét sắp dương mì rút đã trong chỗ mà một nâng đập chọc dù hai lục kia vì sao mà nó chỉ nơi lưu bọn thủ xa thế lục kia vì sao bà bật sân chỉ lưu xong chính đã xâm đua bạn bảo quân bà chỉ biết xua lột tiền xã cà ria hay biết xua đó việc quân được bị nhẹ không bà bảo quân bà nâng đòi dùng cả tam và thiên bọt ngày nâng viên là o đá hay trong trong xua thời gian việc quân được bị nhẹ không bị nhẹ mùi sầm nua lục ong sầm ác thì các con nâng cùng thì vẫn nhưng trong xua thả à lấy dương khơi nhảy thì cái đây bậc ca thái thả dương thôi rụng lực ấy hương khu ấy rất là thông luôn như vậy nhưng ca bằng ca rất thông luôn như chứ nữa vì sao tôi nói ngày ngày thì mà phải buồn khai cả nhà dương đi vì
việc chặt tông tới nâng cả an ở vật nơi không chấp bập không ra thầm được nhóm thì cả mấy chiêu khơi mưa khơi chẳng ngọt liền số bây giờ không nhóm đại cầm phong nơi không cầu ngày hai tháng đầm bôi ra thầm nói những cái đôi gì hai tháng đầm bôi xong thì chiếc đại kỳ tây đại cục cả họ là ngày đứng nữa có phần trái cả an ở vật đang được ngọt liền thà bị ắt nhiên đùm lao phía sầm tập chiêu rót mình tha lời tại sao mà chốn này chẳng nhóm trong số được hàng cung sườn được ông mà tha ta khang thay sự cung sự vấn liệt, chàng thay sự cung sự chiết cả đôi chân sự cung sự vấn ông lại chiết nữa. Bên để cho mình trang mưa khơi thá, rất thong mà nói như không thể cam chịu ở ngày nước vía ắt miên phật xuất nhập hiệp. Đó là vía ắt miên phật xuất nhập hiệp chẳng ta sự cung sự vấn lớn, cứ miết đa tu để ti chẳng đôi mà đích làm bầy chồng rối nhòi rất tha vì ba ai cả bạ rồi thay nữa, rồi bỏ công không phơi nữa. Thôi chàng mất ở việc nghĩa mà rót nơi không khai tha. Còn luôn này thì kia tao phải hát ở shop là 8 chứ bắp rất thông mà nó đại nhìn cháy nó không có thể cảm giác ngay có đối chứa dương là 8 mà phải bây tổ lá thì không phải phòng này kênh phòng cho cha thì không phải phòng và nó mùi và nó phải lưu ông mà phải lưu cơm sốc đẹp toàn từ cả thay đi bài bọc quất vì mình chúm lấy khác là khi nhóm chạp ở rộng đá hay thay vì chỉ cả là ô bởi vì phần tay nó phải lưu cơm sốc tại anh ta dọc sát hai tay dọc cùn cùng nứt bọc luôn đại chỉ tha nhá bị thiết lắm thế là bị thiết chấm nói đại từ lưa ra thay ba đây mình ăn ở quán nó không cất hai vị trí cả trầm trời té một hai đấy ba lô cơm sốc té tay bị thiết chấm nói khá khá chạy tôn từ không ba lô cơm sốc nơi cầu tê và má nhá nắng bữa mình cho mình trang khơi ở miền thiết bọc trăng là khá hán đôi bốn trong được không phải tiền hãy chết để vay má cả ngã tạm trắng chỉ phải mấy đặt lo bọc nhau chẳng sao mà tích bạc lục kim sao ai xua để trong khuôn bọt bao nhiêu mà bạn xong riêng ក៏ខ្ញុំសូមលោកមិនឆ្លើយនៅពេលនេះដែរដោយសារយើងពេលខ្លីបាទខ្ញុំសូមឲ្យលោកអំសំអាចឆ្លើយនឹងតួនាទីរបស់អង្គការសង្គមស៊ីវិលយើងគ្មានអំណាចអ្វីទៅចាប់បង្ខំរដ្ឋាភិបាលឬក៏ចាប់បង្ខំនឹងដែរណាម្នាក់ឲ្យធ្វើទេប៉ុន្តែអង្គការសង្គមស៊ីវិលក៏យើងគ្រាន់តែដើរតួនាទីជាអ្នកខ្លំមើលជាអ្នកពិនិត្យមើលទៅលើស្ថានភាពជាក់ស្ដែងដូចជារឿងរដ្ឋធម្មនុញ្ញអញ្ចឹងដែលយើងពិនិត្យមើលហើយក្នុងរដ្ឋ
អានឹងវាមានទាំងវិជ្ជមាននិងអវិជ្ជមានហើយក៏ជាការមួយជួយសម្រួលសម្រាប់ឲ្យការអនុម័តក្រោយក្រោយនេះស្រួលមិនបាច់រង់សំលេងច្រើននេះតែ50ពុះមួយស្រួលតែម្ដងឡើយនេះដែលយើងមើលឃើញទស្សនវិជ្ជាកន្លងមកណាបាទនៅឆ្នាំ2005ឬក៏2006ហ្នឹងបាទតកតងនឹងបញ្ហារឿងបញ្ហាលំហសិទ្ធិមនុស្សប៉ុន្តែសំណួរបលគីវិសាលថាតួនាទីរបស់សង្គមស៊ីវិលហ្នឹងតើមានតួនាទីសំខាន់បែបណាក្នុងការជំរុញរដ្ឋាភិបាលងាកមកគោរពប្រជាធិបតេយ្យវិញបាទគោរពសិទ្ធិរបស់ប្រជាប្រដ្ឋស្មារតីគ្នាប្រមុខតបវិញបាទបាទតកតងនឹងបញ្ហារឿងយើងជាអង្គការសង្គមស៊ីវិលយើងនៅតែធ្វើការទៅលើការតស៊ូមតិដែលពឹងផ្អែកទៅលើបទដ្ឋានអន្តរជាតិស្ដីពីសិទ្ធិមនុស្សដែលរដ្ឋធម្មនុញ្ញទទួលស្គាល់ហើយនឹងរដ្ឋធម្មនុញ្ញបានចែងអំពីតួនាទីនិងសិទ្ធិរបស់ពលរដ្ឋនឹងហើយយើងដឹងហើយថាអ្វីក៏ដោយនៅពេលជាគោលការណ៍នៅក្នុងរដ្ឋធម្មនុញ្ញយើងឃើញថាមាន2ដែលមិនអាចប៉ះពាល់ឬក៏ធ្វើផ្សោតអកម្មបានគឺគេមិនអាចធ្វើឲ្យប៉ះពាល់ទៅដល់របបលទ្ធិប្រជាធិបតេយ្យសេរីឧបៈនិងរបបរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញទេពីរហ្នឹងគឺប៉ះពាល់មិនបានទេប៉ុន្តែអ្វីដែលសំខាន់ខ្ញុំនៅតែយល់ឃើញថាពលរដ្ឋគ្រប់រូបក្រោយតែអំពីមានសិទ្ធិរបស់ខ្លួនក្នុងការបោះឆ្នោតទៅដល់តំណាងរាស្ត្រក្នុងការជ្រើសរើសរាស្ត្ររបស់ខ្លួនហើយពលរដ្ឋក៏ត្រូវតែមានតួនាទីនិងភារកិច្ចអនុវត្តនៅសិទ្ធិរបស់ខ្លួនក្នុងការឃ្លាំមើលក្នុងការតាមដាននិងការចូលរួមពិនិត្យមើលទៅលើតំណាងរបស់ខ្លួនតាំងពីក្រមប្រជាឃុំសង្កាត់រហូតទៅដល់រដ្ឋសភាឬក៏រដ្ឋាភិបាលថាតើមន្ត្រីទាំងអស់ហ្នឹងបានអនុវត្តពេញលេញតាមរដ្ឋធម្មនុញ្ញបានការពារសិទ្ធិរបស់ពលរដ្ឋឬក៏ជាប្រយោជន៍សម្រាប់ពលរដ្ឋទៅតាមរដ្ឋធម្មនុញ្ញដែរទេអានឹងវាអាស្រ័យទៅលើពលរដ្ឋខ្លួនឯងដែលជាម្ចាស់ឆ្នោតនឹងត្រូវតែតាមមើលបាទហើយនឹង
ចូលរួមឲ្យបានសកម្មបាទបាទអរគុណខ្ញុំងាកមកលោកកឹមសុខកាលពីថ្ងៃម្សិលមិញហ្នឹងគឺអ្នកនាំពាក្យក្រុមប្រឹក្សាធម្មនុញ្ញបានលើកឡើងថាបរដ្ឋកម្ពុជាបច្ចុប្បន្នបានអនុវត្តបានពេញលេញចំពោះរដ្ឋធម្មនុញ្ញនឹងឲ្យពិសេសគឺសិទ្ធិរស់រានមានជីវិតហើយការនៃសិទ្ធិរស់រានមានជីវិតនេះលោកនាយករដ្ឋមន្ត្រីក៏បានធ្លាប់បានលើកកន្លងមកដែរកម្ពុជានឹងគាត់ដូចជាគាត់បានលើកសំខាន់ហើយតកតងការទទួលយកវ៉ាក់សាំងចាក់គាត់ថាសំខាន់គឺសិទ្ធិរស់រានមានជីវិតសិទ្ធិរស់រានមានជីវិតរឿងសិទ្ធិមនុស្សរឿងអីបជាតៃមិនសំខាន់ដូចសិទ្ធិរស់រានមានជីវិតតើលោកកំសុកចំណុចនេះយ៉ាងម៉េចដែរបាទសូមចេញសិទ្ធិរស់រានមានជីវិតរស់រានដោយសេចក្តីថ្លៃថ្នូរនៅក្នុងរដ្ឋធម្មនុញ្ញមិនមែនរស់រានដោយធ្វើទាសករ